ជាមួយនឹងវីដេអូផ្លែកៗមុននឹងបងគឺតេតតងទៅនឹងប្រជាជននៅក្នុងទីក្រុងលីយ៉ុងនាំគ្នារំលឹកកំសាន្តនិងចូលរួមដង្ហែក្បួននៅក្នុងកម្មវិធីបែបប្រពៃណីមួយដើម្បីសន្តិភាព ក្បួនដង្ហែតាមបែបប្រពៃណីនៅក្នុងទីក្រុងលីយ៉ុងប្រទេសបារាំងបានត្រឡប់មកតាមដងផ្លូវវិញជាថ្មីម្ដងទៀតបន្ទាប់ពីមានគ្រោះថ្នាក់នៃការវាយប្រហារភេរវកម្មនៅក្នុងពហុកីឡាដ្ឋានកាលពីឆ្នាំមុនអ្នកស្ម័គ្រចិត្តជាង 5,600 เนี่ยบ้านตัวตัวสนาปิธิบุญเบนเนลเดลาเดนส์เลือกที่ดับประบายในที่กรุงลียงประเทศบารังประยมตัวเตสในกิจจุนจิติเมตรัยมงวายมกจับอารมณ์ตัวสนาจมวยนังวิดีโอพลายพลายติปีคือแต่ตรงตัวนังกระดาษประมวยโดยเย็นไอกรีกได้นักนงมหอบอาหารในประเทศนานิง យោងតាមអ្នកចូលរួមនៃពិព័រណ៍ចិនអាស៊ានឆ្នាំនេះមហូបអាហារនៅក្នុងទីក្រុងណានីងមានភាពចម្រុះនិងមានតម្លៃសមរម្យមានផ្តល់ជូនសេវាកម្មអាហារចិននិងអាហារនៅភីអាស៊ីអាគ្នេយ៍ហើយលោកអ្នកក៏អាចទិញអាហារដែលមានតម្លៃស្ទើរមិនគួរឲ្យជឿគឺតម្លៃ100យេនប្រហែល15ដុល្លារដោយអាចរីករាយទិញបានអាហារជាច្រើនមុខនៅក្នុងទីក្រុងណានីង ប្រចាំទស្សនកិច្ចជំទាវមេត្រីបងវាយមកចាប់អារម្មណ៍ទស្សនាជាមួយនឹងវីដេអូផ្លាយផ្លាយទី3ជាបន្តគឺតកតងទៅនឹងអ្នកស្ម័គ្រចិត្តប្រមូលសំរាមនៅលើច្រាំងបេរុតលីបង់ កងយោធាស្ម័គ្រចិត្តនៅក្នុងតំបន់និងក្រៅប្រទេសបានចូលរួមចំណែកក្នុងការបោះសម្អាតឆ្នេរ៉ាមែត អាល់បៃដាបេរុតនៅលីបង់កាលពីថ្ងៃទី15ខែកញ្ញាកន្លងទៅព្រឹត្តិការណ៍នេះគឺជាផ្នែកមួយនៃការសម្អាតឆ្នេរសមុទ្រក៏ដូចជាចូលរួមថែរក្សាសោភណភាពឆ្នេរអន្តរជាតិដែលបានចាប់ផ្ដើមសម្អាតអរិយាពេលជាង30ឆ្នាំមកហើយនៅពេលដែលសហគមន៍ប្រមូលផ្ដុំគ្នាជាមួយគោលដៅរួមគ្នានៃការប្រមូលនិងប្រមូលសំរាមដាក់នៅកន្លែងមួយនៅតាមឆ្នេរសមុទ្ររបស់ពួកគេ